បងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel មុំសៀវីដេអូថ្ងៃនេះគឺសម្រាប់បងប្អូនណាដែលចង់បានផ្ទៃមុខសទន់មករលោងបំបត្តិមុនស្នាមមុនបំបត្តិស្នាមអាចរុយបំបត្តិផ្ទៃមុខដែលខ្មៅស្រអាប់ប្រសិនបើមានចំណាប់អារម្មណ៍សូមបន្តទស្សនារហូតដល់ចប់វិធីនេះធ្វើបានទាំងបុរសនិងនារីគ្រឿងផ្សំដែលបងប្អូននឹងត្រូវការមានដូចជាទី1អំបិលទុំបន្តិចឥឡូវនេះសូមដាក់ទឹក2ទៅ3ស្លាបព្រាបាយសូមកូររហូតដល់តែអំបិលទុំបែកសាច់ចូលគ្នាបានល្អអំបិលទុំនឹងធ្វើឲ្យស្បែករបស់បងប្អូនសភ្លឺថ្លាតាមបែបធម្មជាតិគ្រឿងផ្សំទី2ដែលបងប្អូននឹងត្រូវការគឺហ្វូមលាងមុខដែលជួយឲ្យផ្ទៃមុខសចំនួន1ចុងស្លាបព្រាបាយបងប្អូនអាចប្រើហ្វូមលាងមុខប្រភេទផ្សេងទៀតដែលត្រូវនឹងប្រភេទស្បែករបស់បងប្អូនគ្រឿងផ្សំទី3តែបៃតងចំនួន2ស្លាបព្រាកាហ្វេបងប្អូនអាចប្រើម្សៅតែបៃតងជំនួសឲ្យការប្រើតែបៃតងក៏បានតែបៃតងនឹងជួយបំបត្តិផ្ទៃមុខដែលខ្មៅស្រអាប់បានយ៉ាងមានប្រសិទ្ធភាពសូមកូរច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អបងប្អូនអាចបន្ថែមទឹកបន្តិចទៀតប្រសិនបើវាខាប់ពេករូបមន្តធ្វើឲ្យស្បែកសរបស់យើងគឺបានរួចរាល់សូមលាបល្បាយនេះថ្នមៗនៅលើផ្ទៃមុខដែលបានលាងសម្អាតរួចរូបមន្តនេះគឺជា scrub ដែលអាចសម្អាតផ្ទៃមុខបានយ៉ាងល្អឥតខ្ចោះសូមទុកចោលរយៈពេល10ទៅ15នាទីបន្ទាប់មកសូមម៉ាស្សាផ្ទៃមុខថ្នមៗក្នុងចលនាជារង្វង់បងប្អូនអាចប្រើរូបមន្តនេះម្ដងក្នុងមួយថ្ងៃលាងសម្អាតផ្ទៃមុខចេញដោយទឹកត្រជាក់កុំភ្លេចលាបឡេផងណាបងប្អូនសម្រាប់លទ្ធផលកាន់តែប្រសើរដោយតែបងប្អូនបានឃើញផ្ទៃមុខរបស់ខ្ញុំមើលទៅសទន់មករលោងតាំងពីការប្រើប្រាស់លើកដំបូងខ្ញុំសង្ឃឹមថាបងប្អូនជឿចិត្តវីដេអូនេះអរគុណច្រើនសម្រាប់ការទស្សនាខ្ញុំមុំជួបគ្នានៅវីដេអូបន្តទៀតសូមជម្រាបលាបាយបាយ